យើងកើតទុក្ខនឹងរឿងអ្វីជាមួយនឹងអ្នកណាដោយនឹកអាល័យឬដោយការខឹងស្អប់យើងភាវនាពុទ្ធោនឹកដល់ព្រះពុទ្ធគុណតើអ្នកណាឲ្យយើងនឹកជាងព្រះអង្គទៀតនោះចិត្តស្ងប់មានសេចក្តីសុខមិនអាល័យមិនខឹងក្រោធវិបស្សនាឃើញចិត្តស្ងប់នោះមិនមែនអត្តានេះហៅថានេខមសិតៈសុខគឺសុខអាស្រ័យនឹងនេខមពន្លឺថ្ងៃបំភ្លឺដួងនេត្រាពន្លឺបញ្ញាបំភ្លឺដួងចិត្តលះទ្រពអវយវៈទាំងជីវិតបូជាថ្វាយពេតព្រះរតនត្រ័យសង្ខារធោចាប់ផ្ដើមអំពីការមិនមានមកជាមានទីបញ្ចប់ត្រឡប់ទៅជាមិនមានវិញប្រៀបបីដូចជាអន្ធនុដូច្នោះឯងនេះជាមេរៀនប្រចាំថ្ងៃប្រចាំជីវិតអ្នករៀនចេះបានរង្វាន់សុខអ្នករៀនមិនចេះត្រូវទទួលទណ្ឌកម្មសោកសៅកុំឲ្យក្រោតភ្លើនៅលើសតិកុំឲ្យទិដ្ឋិថាត់លើបញ្ញាចម្រើនសតិវិបស្សនាធោអនត្តាមានការជាស្ដែងក្នុងសង្ខារលោកគ្មានរឿងខ្វល់ខ្វាយចិត្តមិនសប្បាយខ្វល់ខ្វាយខ្លួនឯងបញ្ឈប់ត្រង់ចិត្តជាប់រឿងចំបែងគ្រប់ទីកន្លែងអាហោសុខังការឲ្យកម្លាំងចិត្តប្រៀបបីដូចការត្រូលបំភ្លឺក្នុងទីងងឹតឲ្យអ្នកមានភ្នែកបានភ្លឺស្វាងឃើញរូបចង្អុលប្រាប់ផ្លូវដល់អ្នកមិនដឹងផ្លូវឬដែលកំពុងវង្វេងផ្លូវឲ្យថ្នាំកម្លាំងដល់អ្នកដែលកំពុងអស់កម្លាំងរហិតរហៃឲ្យអាហារបរិភោគដល់អ្នកដែលអត់បាយចិត្តស្លាប់ដូច្នេះការឲ្យកម្លាំងចិត្តគឺជាការឲ្យដ៏សំខាន់សម្បីតែព្រះធម្មរតនៈប្រទោទេសនាក៏ជាការឲ្យកម្លាំងចិត្តព្រោះបើមិនមានកម្លាំងចិត្តកម្លាំងបញ្ញាទេគឺមិនអាចស្ទុះចេញអំពីវដៈបានឡើយការផ្ដល់ឲ្យកម្លាំងចិត្តជាអមិសទានអភយទានធម្មទានគឺជាការឲ្យជីវិតឲ្យសុគតិភពនិងឲ្យនៅអមតៈព្រះនិព្វានទៀតផងមនុស្សយើងច្រើនតែភ្លេចខ្លួនចោលខ្លួនឯងទៅចាំរឿងដតីរោគរបស់ដតីឲ្យកិលេសមកដកដង្ហើមគ្រប់គ្រងចិត្តខ្យល់ដកដង្ហើមគឺជាចិត្តសមុដ្ឋានរូបបានដល់សុទ្ធតកៈរូបដែលកើតអំពីចិត្តមានជីវិតនៅរស់ជារបស់យ៉ាងមានតម្លៃក្នុងការទទួលនៅព្រះរតនត្រ័យប៉ុន្តែមនុស្សយើងភ្លេចខ្លួនមិនបាននៅធ្វើទីពឹងឲ្យខ្លួនឯងចាញ់ល្បិចកលេសចង់បាននេះបាននោះថ្នាំងថ្នាក់នឹងនេះនឹងនោះភ្លេចថាបានត្រឹមនៅខ្យល់ដកប៉ុណ្ណឹងគឺប្រប្រែងណាស់ទៅហើយគួររោគសេចក្តីស្ងប់ស្ងាត់អប់រំចិត្តវិញគេជេរក៏មិនគប់គេស្អប់ក៏មិនទាស់មិនចង់ទំនាស់ឆ្លោះទាស់បាបធម៌ខ្លាចការដើរទៅក្នុងផ្លូវវឹកវោថែចិត្តឲ្យល្អជួបលោកធម៌ស្ងប់ជីវិតនៅទៀតមិនបានយូរឡើយបានរស់ច្រើនហើយនៅឡាយធុញថប់ដូច្នេះទើបត្រូវដើរផ្លូវសុខស្ងប់កុំឲ្យប្រសពលោកធម៌វឹកវោ